មើលផ្ទះនេះហើយដូចរស់នៅនៅក្នុងរឿងនិទានអញ្ចឹងតែច្រឡំថារមណីយដ្ឋានអីនេះគឺជាផ្ទះរស់នៅប្រចាំថ្ងៃណាតែរបស់ម៉ាក់យាយខ្ញុំផ្ទាល់ហ្មងតែជាស្នាដៃសាងសង់និងរចនាបថឡើងដោយពូខ្ញុំផ្ទាល់គាត់ជាវិចិត្រករគំនូរសហសម័យឈ្មោះថាលៀងស៊ីកនមានឈ្មោះបោះសម្លេងខាងផ្នែកសហសម័យនឹងខ្លាំងមែនតើផ្ទះនេះគឺគាត់ផ្សារភ្ជាប់ជីវិតពិតជាមួយនឹងវប្បធម៌ទំនៀមទម្លាប់ជាមួយនឹងសាសនាសិល្បៈមិនមែនមានន័យថាគ្រាន់តែច្រៀងរាំឬក៏គូគនូអីទេតែគឺជាការរស់នៅប្រចាំថ្ងៃផ្ទាល់ហ្មងហើយពូជាមនុស្សដែលស្រឡាញ់ស្រុកកំណើតខ្លាំងគាត់អាចទិញដីធ្វើផ្ទះបែបអញ្ចឹងនៅទីតាំងផ្សេងតែគឺគាត់ជ្រើសយកផ្ទះម៉ាក់យាយផ្ទាល់មកធ្វើមកដើម្បីជាកេរដំណែលដល់កូនចៅជំនាន់ក្រោយមកលេងជុំគ្នាហើយធ្វើនេះក៏ជាវត្ថុមានតម្លៃមួយដើម្បីតាំងនៅក្នុងស្រុកភូមិដែរយូរៗទៅក្មេងៗអាចមកមើលបានដូចសារមន្ទីរអញ្ចឹងហើយបើពូអត់ធ្វើផ្ទះហ្នឹងក៏ខ្ញុំអត់អាចធ្វើជា content នឹងថតបែបបុរាណឲ្យទាំងអស់គ្នាមើលដូចអញ្ចឹងដែរចង់មិនថានេះជាគុណតម្លៃមិនអាចកាត់ថ្លៃបានអ្នកខ្លះគាត់មានលុយមានពេលវេលាគាត់អាចយកទៅធ្វើអីផ្សេងបានតែតែពូខ្ញុំត្រូវបានចំណាយយកមកធ្វើផ្ទះនេះទាំងទឹកលុយផងទាំងក្តីស្រឡាញ់ផងអញ្ចឹងអរគុណពូខ្លាំងមែនតើដែលបានធ្វើឲ្យទីតាំងផ្ទះចាស់បុរាណរបស់យើងឲ្យទៅជាកន្លែងដែលមានសម្រស់ស្រស់ស្អាតអនាម័យល្អមិនត្រឹមតែការរស់នៅល្អទេពូដាំទាំងបន្លែបកាពេញនឹងមកអញ្ចឹងការរស់នៅប្រកបទៅដោយភាពស្រស់ស្អាតហើយសុខភាពល្អទៀតអញ្ចឹងអ្នកទាំងអស់គ្នាមើលផ្ទះនេះហើយនឹកឃើញដល់ក្នុងរឿងអីឬក៏មានអារម្មណ៍បែបម៉េចចាំប្រាប់ខ្ញុំផងណាជំរាបលា bye bye.